នាព្រឹកថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2022នេះនៅខេត្តសៀមរាបរួមមានថ្នាក់ដឹកនាំមន្ត្រីរាជការអាជ្ញាធរក្រុងស្រុកភូមិសង្កាត់អង្គការជាដៃគូនិងកងកម្លាំងប្រដាប់អាវុធក្រមការិយរដ្ឋយុវជនកាកបាទក្រហមកម្ពុជាសិស្សានុសិស្សនិងប្រជាពលរដ្ឋបានជុំជប់គ្នាធ្វើការដង្ហែក្បួនតាមរថយន្តឬម៉ូតូដើម្បីអបអរសាទរទិវាអាស៊ានស្តីពីការគ្រប់គ្រងគ្រោះមហន្តរាយនិងទិវាអន្តរជាតិកាត់បន្ថយគ្រោះមហន្តរាយក្រោមប្រធានបទស្ត្រីនិងកុមារចូលរួមយ៉ាងសកម្មក្នុងការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយឆ្លួរទៅតាមដងវិថីនានានៅក្នុងក្រុងសៀមរាបទីវិនេះបានប្រព្រឹត្តទៅក្រោមអធិបតីភាពរបស់ឯកឧត្តមសុភិរិនអភិបាលនៃគណៈអភិបាលខេត្តសៀមរាបនិងជាប្រធានគណៈកម្មការធិការគ្រប់គ្រងគ្រោះមហន្តរាយខេត្តនិងឯកឧត្តមច័ន្ទសុផលប្រធានក្រុមប្រឹក្សាខេត្តដែលបានប្រព្រឹត្តធ្វើនៅក្នុងបរិវេណសាខាកាកបាទក្រហមខេត្តឆ្លងតាមបអន្តរាគមរបស់ប្រធានមន្ត្រីកិច្ចការនារីខេត្តតំណាងប្រជាពលរដ្ឋតំណាងសិស្សនៅអង្គការជាដៃគូនឹងការសម្ដែងរឿងខ្លីៗរបស់ក្រុមសិល្បៈកុមារកំព្រាវ័យឆ្លាតដែលពាក់ព័ន្ធនឹងគ្រោះមហន្តរាយព្រមទាំងការឆ្លើយនៅសំណួរលើប្រធានបទស្ត្រីនិងកុមារចូលរួមយ៉ាងសកម្មក្នុងការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយដូចមកមានប្រសាសន៍សំណេះសំណាលនោះដែរឯកឧត្តមបណ្ឌិតសុភិរិនក៏បានគូបញ្ជាក់ថាការប្រារព្ធទិវាអាស៊ានស្តីពីការគ្រប់គ្រងគ្រោះមហន្តរាយគឺស្របពេលជាមួយទិវាអន្តរជាតិស្តីពីការកាត់បន្ថយគ្រោះមហន្តរាយដែលបានប្រព្រឹត្តធ្វើនៅថ្ងៃពុធសប្តាហ៍ទី2នៅខែតុលាជារៀងរាល់ឆ្នាំឯកឧត្តមបណ្ឌិតបានបន្តទៀតថាឆ្នាំ2022នេះអង្គការ UNISDR និងគណៈកម្មការធិការគ្រប់គ្រងគ្រោះមហន្តរាយអាស៊ានបានកំណត់ថ្ងៃទី12ខែតុលាជាថ្ងៃប្រារព្ធទិវាអន្តរជាតិស្តីពីការកាត់បន្ថយគ្រោះមហន្តរាយក្រោមប្រធានបទស្ត្រីនិងកុមារជារួមយ៉ាងសកម្មក្នុងការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយឯកឧត្តមបណ្ឌិតសុភិរិនក៏បានបញ្ជាក់ទៀតថាការគ្រប់គ្រងគ្រោះមហន្តរាយគឺជាសារៈសំខាន់បំផុតសម្រាប់យើងទាំងអស់គ្នាក៏ដូចប្រជាជននៃប្រទេសក្នុងតំបន់អាស៊ីអាគ្នេយ៍ក៏ដូចលើពិភពលោកទាំងមូលដែលត្រូវយកចិត្តទុកដាក់ក្នុងការពិនិត្យតាមដាននិងមានវិធានការដ៏ជាក់លាក់ពីបញ្ហាបាតុភូតធម្មជាតិនៃការបំរែបំរួលអាកាសធាតុបានធ្វើឲ្យស្ថានភាពគ្រោះមហន្តរាយកើតមានឡើងធ្ងន់ធ្ងរជាបន្តបន្ទាប់មិនថានៅប្រទេសអភិវឌ្ឍន៍និងកំពុងអភិវឌ្ឍន៍ឬក្រីក្រឡើយគឺធ្វើឲ្យមានផលប៉ះពាល់យ៉ាងខ្លាំងដល់គ្រោះមហន្តរាយទាំងនោះក្នុងនោះឯកឧត្តមបណ្ឌិតក៏បានលើកឡើងថានីតិទាំង4ដែលមាននៅក្នុងភពចក្រវាឡយ៉ាងនេះដែលមានគុណប្រយោជន៍ជាវិជ្ជមានប្រកបដោយសក្តានុពលសម្រាប់ទ្រទ្រង់ជីវិតមនុស្សលោកហើយភាពអវិជ្ជមាននោះក៏បានជះនូវអត្តពលបង្កឡើងដោយគ្រោះមហន្តរាយដែលបង្កឡើងពីមនុស្សនិងធម្មជាតិឯកឧត្តមបណ្ឌិតសុភិរិនក៏បានលើកឡើងពីគ្រោះមហន្តរាយដែលបង្កឡើងនៅខេត្តសៀមរាបនាឆ្នាំ2011កន្លងមកបានធ្វើឲ្យបាត់បង់ជីវិតមនុស្សសត្វទ្រព្យសម្បត្តិនិងខូចខាតហេដ្ឋារចនាសម្ព័ន្ធរូបវន្តក្នុងខេត្តក្នុងឆ្នាំ2012នេះអាជ្ញាធរខេត្តក៏បានបញ្ជាក់នូវហានិភ័យនៃគ្រោះមហន្តរាយទឹកជំនន់ទទួលបានជោគជ័យមិនធ្វើឲ្យមានការលិចលង់ក្រុងសៀមរាបដោយបណ្ដាឆ្នាំមុនៗឡើយក្រោមដំរីដ៏ឆ្លៀសវៃក្នុងការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមានប្រសាសន៍តាមផ្ញើទូដែរឯកឧត្តមបណ្ឌិតសុភិរិនក៏បានអំពាវនាវដល់បណ្ដាមន្ត្រីស្ថាប័នអង្គភាពអាជ្ញាធរគ្រប់លំដាប់ថ្នាក់និងប្រជាពលរដ្ឋអង្គការជាតិអន្តរជាតិដែលជាដៃគូក៏បានយកចិត្តទុកដាក់ចូលរួមឲ្យបានសកម្មក្នុងការបំពេញកាតព្វកិច្ចការងារគ្រប់គ្រងគ្រោះមហន្តរាយតាមរយៈការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយទាំងនេះឲ្យថយចុះក្នុងកម្រិតអបបរិមាទោះបីគ្រោះមហន្តរាយបង្កឡើងដោយមនុស្សក្តីឬធម្មជាតិក្តីយើងត្រូវចាត់ទុកការងារគ្រប់គ្រងគ្រោះមហន្តរាយជាការងារយើងទាំងអស់គ្នាក្នុងការសម្ដែងកាត់បន្ថយហានិភ័យតាមរយៈការត្រៀមបង្ការដោយផ្សារភ្ជាប់នឹងសកម្មភាពដែលពាក់ព័ន្ធលើគ្រប់ទិដ្ឋភាពនិងផែនការឆ្លើយតបទៅនឹងផលប៉ះពាល់នៃគ្រោះមហន្តរាយនឹងត្រូវកិត្តគូដល់ការអភិវឌ្ឍដែលមាននិរន្តរភាពការពង្រឹងសមត្ថភាពទាំងផ្នែករូបវន្តនិងអរូបវន្តការអភិវឌ្ឍធនធានមនុស្សការគ្រប់ច្បាប់ការស្រឡាញ់ជាយោគយល់អធិស្ឋាននិងជួយចែករំលែកគ្នាដល់អ្នករងគ្រោះផងដែរអាយកដំរិទ្ធសុភិរិនក៏បានមានប្រសាសន៍បញ្ជាក់ថាធ្វើជាចាប់ពត់ពីគ្រោះមហន្តរាយមានសំណៅតែគ្រោះមហន្តរាយរឿងប៉ុណ្ណឹងទេរឿងបញ្ហាការរៀបចំសង្គមបញ្ហាការរៀបចំក្រុងបញ្ហាការរៀបចំផ្លូវបញ្ហាសំខាន់អនាម័យនៅក្នុងក្រុងយើងនេះក៏យើងត្រូវគិតគូរអស់វាបានច្បាស់លាស់ធ្វើយ៉ាងម៉េចតកាលណាភ្ញៀវទេសចរមកច្រើនយ៉ាងដូចនេះណាចំនួនយើងកើនបានកាន់តែច្រើនបើចំនួនយើងកើនបានកាន់តែច្រើនយើងធ្វើសន្តិការយើងធ្វើភោជនីយដ្ឋានយើងលក់ដូរអ្វីក៏វាបានចំណេញច្រើនដែរតាមផ្លូវច្បាប់តាមការរស់ស៊ីស្របច្បាប់តាមការរកស៊ីល្អអញ្ចឹងកូនចៅបានទៅរៀនបានទៅសូត្រយើងមិនមានឈ្មោះថាយើងមានហានិភ័យដែរបើមានចោលលួចមានចោលប្លន់មានបញ្ហាសម្ដាប់ងំមិនល្អចោតមិនល្អមានបញ្ហាសម្រាមនៅពេញក្រុងគេខ្ពើមគេស្អប់គេកំចំមកដែរពួកខ្លាចកើតរោគស៊ីតោកើតរោគដូចតែយើងរួមគ្នាធ្វើយ៉ាងម៉េចឲ្យបានល្អប្រសើរអញ្ចឹងបានសម្ដែងនាយករដ្ឋមន្ត្រីដូចមានប្រសាសន៍ណាស់បញ្ហាហ្នឹងអភិវឌ្ឍមួយប្រកបដោយជារិភាពខ្ញុំសូម
អំពាវនាវបាទក្នុងនាមគណៈអភិបាលខេត្តក្រុមប្រសាខេត្តនិងខ្ញុំបាទផ្ទាល់សូមយកឱកាសនេះធ្វើការអំពាវនាវដល់អាយដមលោកជំទាវលោកស្រីអស់លោកមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធបងប្អូនក្មួយៗសិស្សានុសិស្សអង្គការជាតិអន្តរជាតិនិងតួអង្គពាក់ព័ន្ធទាំងអស់គប្បីយកចិត្តទុកដាក់ចូលរួមឲ្យបានសកម្មនិងខ្លាំងក្លាក្នុងការបំពេញកាតព្វកិច្ចលើការងារគ្រប់គ្រងគ្រោះមហន្តរាយតាមរយៈការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយទាំងអស់ឲ្យថយចុះក្នុងកម្រិតអបបរមាទោះបីគ្រោះមហន្តរាយបង្កឡើងដោយមនុស្សក្តីដោយធម្មជាតិក្តីយើងត្រូវចាត់ទុកការងារគ្រប់គ្រងគ្រោះមហន្តរាយគឺជាការងាររបស់យើងទាំងអស់គ្នា